riêng được nông tân xạ đi bạc chia đỏ nắng cân chăm tiện chia đỏ hơn nào và ông ta đọc riêng ở bao sập những ảnh thấy và ông tra thì chia đỏ nắng tiện tôn tay nâng riêng vào trong vô đi sạch chia bề chia hơn nào hay và ông có tay để tu miên ai nụ nia chia chuồn chia riêng nâng mà tiền ở bao sập hay ngày bao sọt mùi nấm và đào hết có chuyện đẹp vì chạy ở đây bàn từ coi của ông cho mùi nâng mơn một mình tray mà ấy và ông có su thằng o kia chân tới hay có su đào và đào hết trứng và chạy cả thạp tu tu về công nghệ xa bao sọt đang để ban được xa mà thằng bị bật hốt đợt từ ngày xưa hay nâng bàn từ coi bề chia nâng đập bề chất chân mà về hay nâng bàn bề chia thầm nay sầm ná xả xua từ nâng đập bề chân thì bị chung nâng máu mạp nâng thà lột ở chá có họ vào ỏng ập sầm tiền bao sọt đó thà sầm tiền gì nhưng thực mình bỏ phục đại rồi đấy năng này phần tay nơi bên là dân tu vào ông tha để xa nó nơi bên nó dân tăng trên tình a để xa cả năng này mấy cái ban mà gần mặt này đoàn trắng có hay thôi mạp nó có hay thôi năng này mình nơi kiếm đấy thà xôm trịch ó nâng lục ở trà phong bộ vệ chẳng thiệt hay có bài kia tây có mình tha chào thế rất là xa ban mà dục nâng ảnh để vào sật rằng nâng ảnh hay rồi hột máu quật đại ban từ coi về chia thế ngày ở vào sật nó vì miền là mình trong chẳng tiếc ta chẳng mình trong để xa vào sật hay khai về chia xua tới thà mình ở xa tới thà việc miền không sẽ bắp nông tiền được cô ấy thế còn phải dừng đôi mình đạp ở bà on chẳng tới còn mình ao tới to ấy còn mình tới coi bà on chẳng tới kịch bàn tới mình thấy miếng riêng mùi chiết để bảo hết nắng qua bàn phục rất chuyện bon của sò nằng cái ngày để coi tiền chay cái đây nó chóm ngay ở bao sọt này đây ba chỉ cam nếu có mà tiến ở bao sọt đào gật chọp sẽ đạp riêng ở đây nâng tới cái chiro đào ngày chật tròn này nhấn cần ai tự lọt một tiệt toàn thế gật chỉnh màu phù mặt phù ấy chẳng tới hay và đào hết nướng của đăng hợp bà cái cán mà tiền vào sắp ở lấy về hút ca chẳng về miền tây để ai cho tu tiền ban rồi lại nắng á cho tụi bạn phải nuôi tung lọ dùng mà chu là bà cá nâng tu tiền tới này bà cá nó có chặt phai tu tiền bàn phải muối nó ngày bao sọt nó hay có liền mót rạch tới phần năng nông bè ở cái tháo gần đây thật bạn thôi bon được phần năng này mà chia tuột nó ngay cào thì nó sẽ tự bà cầm khám cứ cả viên cháy cái đầy cào cứ thà ao chặt trọt nâng tới chia ở bàn trọt á nó này ấy đây mình men mà chặt trọt nâng tới chia bám á nâng á cả viên cháy cái đầy cào nâng cứ mình giúp để thua tê là ở lùi có cho ở trên từ nâng ảnh đòn trắng có ở chỉ vật tới có cả bề dục và đệ xuân thị prấp sạp tới vị miền cao lại mỏng vậy hay niềng sạp cao nhật nông và sạp nâng bầm rài của chiếc tê và bót nọ đi xong và bao tật năng ảnh miền trùng ca xoay chất mong chẳng năng ảnh thấy nơi nia đây đấy là free hay một tiền thiệt nà miền xa tập miền ấy nơi sờ bài đó về ngày riêng lớn cứ cầm nâng từ
នាំឲ្យគាត់ចុះពីប្រាសាទនឹងមកដល់វាលហ្នឹងគឺថាដូរអត្តភាពទៅគឺគ្រីងគឺក្រាំងធំហើយភ្លើងឆេះក្តៅរលរៀលហ្នឹងហ្មងចឹងប៉ុណ្ណារលរៀលហើយដែលចាស់គាត់ថាវិនិច្ឆ័យក្តីស៊ីសំណោកនឹងណាទទួលបាបកម្មណាខ្វេះសាច់ខ្នងខ្លួនឯងស៊ីហ្នឹងក៏ចេះដឹងរឿងហ្នឹងពីរឿងហ្នឹងមករ៉ែតហ្នឹងគឺថាកម្មហ្នឹងវាបណ្ដាលឲ្យយកកញ្ចក់ធំនឹងឯងខ្វេះខ្វាចសាច់ខ្នងយកមកស៊ីកម្មហ្នឹងវាបណ្ដាលឲ្យចឹងណាអាហ្នឹងគាត់បានឃើញវិជាដកហ្នឹងហើយបានគាត់និយាយតមកហ្នឹងក្នុងវិជាដកហ្នឹងគឺចឹងតតែថ្ងៃលិចបានកម្មហ្នឹងបណ្ដាលឲ្យគាត់ឡើងទៅប្រាសាទដូរអត្តភាពព្រឹកជាទេវបុត្រអញ្ចឹងគាត់ហ្នឹងគឺជាវិមាននិកៈប្រែកណាហ្នឹងឯងក្នុងកំណើតហ្នឹងហើយក៏នៅសោយសុខពេលយប់ដោយអានិសង្ឃបោសុទ្ធហើយនឹងបានធ្វើទានណាជូនផ្លែស្វាយដល់ឧបាសិកាដែលគាត់សម្រាប់ទានបោសុទ្ធហ្នឹងបានចំការស្វាយចិត្តហ្នឹងនិយាយពីព្រះបរមពុរិស័ទដែលព្រះអង្គលះបង់រាជសម្បត្តិទៅបួសនៅនាទីកន្លែងសំរុំមួយមាត់ទន្លេគង្ភានឹងឯងហើយស្រាប់ទៅពេលមួយទៅរើសបានផ្លែស្វាយរបស់វិមាននិកៈប្រែដដែលទឹកទៅហ្នឹងស្វាយមែនទេណាមនុស្សបរិភោគបានណាផ្លែឡើងធំរះទៅបោះនឹងរើសយកទៅចិត្តបរិភោគមួយថ្ងៃហ្នឹងអត់អស់ទេទុកហើយអត់ខូចទេណាស្អែកខំទៀត3ថ្ងៃបានអស់ស្វាយមួយហ្នឹងដល់ទៅអស់ស្វាយមួយហ្នឹងលេងចង់ឆាន់អីទៀតទាំងអស់គួយនៅតែមាត់ទន្លេហ្នឹងចាំស្វាយនឹងដែតមកទៀតគឺថារយៈតណ្ហានឹងវាធ្វើឲ្យលេបផ្លែអីទៀតក៏អត់រួចដែរណាដាក់ចូលក្នុងមាត់ជាចេញវិញនឹកតែរសស្វាយនឹងឯងចឹងអត់ចង្ហាន់7ថ្ងៃនៅតែមាត់ទន្លេកងភាហ្នឹងហើយបានកាលនោះព្រះនាងឧបលវណ្ណាហ្នឹងកើតជាទេពធីតានៅនឹងខាងក្បាលទឹកទន្លេហ្នឹងមានឧបនិស្ស័យនឹងព្រះអង្គណាវត្តសង្សារមកហ្នឹងពិចារណាទៅឃើញថាណាបើមិនជួយណាព្រះតបោះហ្នឹងទេតបោះហ្នឹងមុខទៅអស់ជីវិតហើយយើងអាចជួយបានជួយទៅបានធ្វើដំណើរមកនឹងឯងឲ្យព្រះតបោះនឹងឃើញបានក្នុងបត្រៃ3ដកហ្នឹងចាប់ពីកន្លែងហ្នឹងមកណាទេពធីតាហ្នឹងបានពោលថាបបិទ្ធព្រាហ្មណ៍លោកពេញចិត្តនឹងអ្វីប៉ុនប៉នអ្វីប្រាថ្នាអ្វីស្វែងរកអ្វីទៅអង្គុយម្នាក់ឯងក្នុងរដូវក្តៅដោយប្រយោជន៍អ្វីបានរបស់ព្រះពោធិសត្វហ្នឹងបានតបថាខំដាក់នៅទឹកធំមានទ្រង់ទ្រាយស្អាតបាតមានឧបមាយ៉ាងណាផ្លែស្វាយទុំដកឧត្តមដោយពណ៌និងក្លិននិងរសក៏មានឧបមាយ៉ាងនោះផ្លែស្វាយហ្នឹងគេថាឧត្តមដោយពណ៌ផងក្លិនផងរសជាតិផងក៏ប៉ិនក្អមដាក់ទឹកក្អមដាក់នៅទឹកដ៏ធំមានទ្រង់ទ្រាយស្អាតណាហ្នឹងឯងគឺថាស្វាយហ្នឹងក៏ប៉ុណ្្នឹងមនាលនាងមានអវយវៈត្រង់កណ្ដាលមិនមានមន្ទិលណាជាកេះណាធ្វើជាតបោះហើយនៅសរសើររូបគេទៀតមើលហ្នឹងឯងមនាលនាងមានអវយវៈត្រង់កណ្ដាលមិនមានមន្ទិលអាត្មាបានឃើញផ្លែស្វាយនោះអណ្ដែតតាមខ្សែទឹកក៏ចាប់ផ្លែស្វាយនោះដោយដៃទាំងពីរហើយនាំយកទៅកាន់រោងបូជាភ្លើងលំដាប់នោះអាត្មាបានដាក់ផ្លែស្វាយលើស្លឹកចេកទាំងឡាយដោយខ្លួនឯងចិត្តនៅផ្លែស្វាយនោះដោយកំបិតហើយឆាន់ផ្លែស្វាយនោះនាំចេញនៅសេចក្តីស្រេកឃ្លានរបស់អាត្មាបានអាត្មានោះប្រសិទ្ធចាសេចក្តីកវល់កវាយ
lúc khai xoay ở hơi của ọt tròn bán bao lùm ba mình bán thì cái đấy trì ó không khai chơi chẳng lại ở tiết na mùi lai khai xoay lúc nằm nằm máu nơi thì cái đấy slap đó là ma đòi bết pro riêng rèn scan scom đòi xa để khai xoay để miền ruột ngắn miền ruột em lên lúc đây chỉ tí bình chặtอาตมาบ้านสร้างหรือพลายสบายได้กับกุ้งแต่ได้ขนมมันล่วงดอดทุ่มเหมือนปีตึงอาตมาเนื้อดาวจากได้เฉลยเคลียนแต่ปีทะเลจังกันนะนั่งไงทะเลกงกีจังนั่งไงทะเลกงกีโปรเหตุนู้อาตมาเพียบบานปรับดาวเนียงอาตมาองกุยอาศัยในนังตุเลกวงเกียจะตีริเรตุเลนี่ทุ่มตุเลประกอบดอยไตรเนียงกลมอารวดเตอไลโจลปรับคล้วนนุกดาวอาตมาสั้นนั่งไอ้กองกลมตอนเตอเร่งปรับอาตมาสั้นมันเนียงกอลยามในเนียงเจียไว้มันเนียงเมียนอาเวะเวะตรังกันดาดอละอเนียงเมียนรูปโดเจตบาเมดอรลิงเมียนดำนาโดเจโกนคลาได้เกิดในขนมโยกนมมาขนมตีนิดดำใบไว้นั่งไอ้เจ็ดกุยก้นเคยดำนาที่ดาวเมาใหญ่ยองไอ้โดยโกนคลาขนมรุ่งนมไอ้นาเตี้ยไอ้เมื่อตับบอบูไฮนั่งนั่งไอ้เนียงนารีต่างลายนาเจี๋ยเนี่ยบ่มราผู้เทวดาขนมเทวดาต่างลายพ้องใช้ต่างลายนาประกอบโดยรูปขนมมนุษย์โลกพ้องใช้ต่างลายนุประกอบมาโดยรูปในเนียงเป็นเมียนเตขนมเตเวะกันทุบนั่งมนุษย์โลกลายมาเนียงเมียนอเวะเยเวะทางเดิมคือเพลือดอลอ้อเห็นเจเพลือเจียดขนาดอาตมาสู่ให้โจลปรับเนียมหนึ่งโกดพ้องไผ่พวงต่างลายพ้องบ้านเตติดานังโปธาบอกเปิดเปรี้ยมบ้านจะให้ถ้าเปรี้ยมเอาปีสำดาวโยมเนี่ยบูนะนั่งไงบอกเปิดเปรี้ยมโลกกวงเนื้ออาศัยนั่งตุนเล่ชัวกาวเสกไกจะตีรีเรนาขยมเมียนตีหลุมเนื้อตรองสายตึกดอกกาเมียนอ่อนล่วงจะตีโฮเตอร์ในตึกดอกสาอาศัยเนื้อนั่งตุนเล่นูไอจังคือถ้ากลายได้เตติดาในน้ำที่ชัวถ้ากาวเสกไกจังก็น่านั่งชรุกนุ่มดอกจานกอกดอกเชอเซนรเมงเมียนขนมตีจมปูมกยำรเมงโฮเตอร์ขนมระดับเพลียงปนาคือถ้าชรุกนุ่มดอกจานนั้นกอกดอกเชอเซนรเมงเมียนขนมตีจมปูมกยำแต่นั่งไงให้ลายเชอนั้นรเมงโฮเตอร์ขนมระดับเพลียงอย่างเตี้ยคือตึงดอกจานเมียนตึกโฮเจนอย่างปีเปรย์ตรวจตรงในกำหนดตึกดอกเที่ยวตึงดอกจานเมียนรูปเพียบโดยเจียนเน่ระเมงยังขยมเอาปิ้งกระดอยตึกดามสวายดามปรีงดามขนาวสำล้อดามตุ้มดามขนาวดามเหล่านี้ช่วยเลยเจียดต่างลายโดยชนะระเมงโฮแต่การตึงจังนุเรื่อยพลายเชอนามุยในขบายวัดชรังตันตีระเมงชรุกจากขนมตึกพลายเชอนุระสับเตตามนาในสายตึกโดยอัตรังไซบอกเปิดโลกเจเนปราดเนียนปราดญาชรันโลกเชียบหน้าให้นุไฮสมสบับหน้าเปะนุจอกบอกเปิดเปรียเจเนียที่ปไตสมโลกต่อมปิงจัดลายโจปะริไซในกาจอบหยุ่มเปียโดยตามละห้าบอกเป็ดโลกเรียจิไซเนี่ยยังได้เอาจำรานโลกผมพุ่งจำรานโดยสักเป็นเชี่ยมปรารถนาสิกระไดสลับโดยเหตุหนาขยมปุ่มตำกอในโลกค้าเจียมเนี่ยจำรานโดยปราชญาโดยเหตุนุเต้ใบดาต่างหลายคือบกรุ่มนั่งกันทบรวมตั้งเตวดารเมงดังเลือเทียบในบกลนุธาเจียมเนี่ยลูกในขนมลำน้าในตำมหาคือเระสะตำมหามย่างเทียดไอไซต่างหลายนาขนมโลกเจียมเนี่ยเมียนเจ็บจึงรวมให้เมียนตะปะไอไซต่างหลายนู้รเมงดังแอดฟังไซสมใบปูเนี่ยเมียนยั่วเจียมเนี่ยบ่มร้าไอไซเตียงนู้ก็ดังในกานู้ต่อขี้นั่นคือฉลายปราบเรียบรับตีลมเนยระบบโลนั่งเจตติดาจังให้บานรุมลักดาเตือนเปรตบ่อนั่งไอ้ดังท่า
ព្រះតបោះហ្នឹងគឺជាប់ជំពាក់ក្នុងរស់ហើយរិស័កតណ្ហាហ្នឹងមិនសមជាអ្នកមានបញ្ញាទេបានព្រះតបោះនឹងឆ្លើយថាបើនរៈណាមិនគិតសម្លាប់នៅបុគ្គលនោះទេបាបក៏មិនចម្រើនដល់នរៈជននោះដែលដឹងច្បាស់នៅធម៌ទាំងពួងរបស់អ្នកប្រាជ្ញយ៉ាងនេះផងដឹងនៅការបែកធ្លាយនិងជាយប់នៃជីវិតផងមនាលនាងជាធំដែលពួកឥសីដឹងច្បាស់ហើយប្រយោជន៍នៃសត្វលោកនាងដឹងច្បាស់ហើយយ៉ាងនេះនាងឈ្មោះថាស្វែងរកនៅបាបកម្មចំពោះខ្លួនព្រោះបានប្រតិចគឺពោលនៅពាក្យមិនប្រសើរឲ្យឥសីនឹងមិនតាន់ដឹងកំហុសទេណាតែគឺថាតបទៅវិញថាទេពធីតានឹងស្ដីឲ្យថានាងនឹងមកបាបហើយហ្នឹងហើយពីព្រោះយើងណាអត់បរិភោគផ្លែឈើអីទៀតហ្នឹងហើយស្លាប់យើងមានបាបអីព្រោះយើងមានបានសម្លាប់សត្វដទៃណាណាដែលមិនគិតសម្លាប់ណាដល់សត្វដទៃនោះគឺថាវាអត់មែនបាមារិបាបទេវាអត់បាបដល់អ្នកនឹងទេយើងអត់បរិភោគអីស្លាប់តែខ្លួនយើងតើហើយនឹងឯងមកថាអីអញ្ចឹងនឹងឯងបាបហ្នឹងតទៅទេពធីតាវិញនឹងឯងមនាលនាងទេវធីតាមានត្រគាកសាយល្អថែមមុខទៀតកណាបើយើងនឹងស្លាប់លើត្រើយរបស់យើងកាលបើយើងស្លាប់ហើយដំណេះដំនាលនឹងបានទៅដល់នាងឥតសង្ស័យឡើយគឺថាសម្លុតទេពធីតាហ្នឹងឯងថាបើយើងស្លាប់នៅទីកន្លែងដែលនាងឯងគ្រប់គ្រងហ្នឹងឯងគឺថានាងឯងមុខតែបានទទួលនៅការតេះដៀលពីអ្នកដទៃហើយអាហ្នឹងមិនគម្រាមទេហ្នឹងឯងមុនបងថាស្លាប់តែយើងទៅប៉ុន្តែឥឡូវនេះបើនាងឯងទុកឲ្យយើងស្លាប់មិនរស់ស្វាយឲ្យយើងបរិភោគទេនាងឯងមុខតែទេវតាដទៃតេះដៀលហើយហ្នឹងឯងមនាលនាងមានអវយវៈត្រង់ដណ្ដានដ៏ល្អព្រោះហេតុនោះនាងចូលរក្សានៅកម្មអាក្រក់នឹងកុំឲ្យកើតមានដល់នាងកាលបើយើងស្លាប់ហើយកុំឲ្យជនទាំងអស់ជេរបតិចនាងក្នុងការជាខាងក្រោយឡើយហ្នឹងហើយទេពតាក៏បានពោលថាហេតុនោះយមម្ចាស់ដឹងច្បាស់ហើយធម្មតាស្ដេចនេះមិនងាយអត់ក្រំបានទេណាហើយចុះយមម្ចាស់នឹងប្រកេននៅខ្លួនខ្ញុំម្ចាស់ផងប្រកេននៅស្វាយនោះផងដល់លោកម្ចាស់ត្បិតលោកម្ចាស់បានលះបង់នៅកាមគុណទាំងឡាយដែលគេលះបង់បានដោយក្រហើយបាននៅអធិដ្ឋាននៅសិលជាគ្រឿងស្ងប់រងាប់ផងនៅសុចរិតធម៌ផងបុគ្គលណាលះបង់នៅចំណង់ខាងដើមហើយស្ថិតនៅក្នុងចំណង់ខាងចុងផងប្រព្រឹត្តនៅអធម៌ផងបាបតែងតែចម្រើនដល់បុគ្គលនោះអានឹងរំលឹកដាស់តឿនថែមទៀតណាសូមលោកម្ចាស់មកចុះខ្ញុំម្ចាស់នឹងនាំលោកម្ចាស់ឲ្យទៅដល់ព្រៃស្វាយនោះសូមលោកម្ចាស់មានសេចក្តីខ្វល់ខ្វាយតិចដោយពិតចុះខ្ញុំម្ចាស់នឹងនាំទៅដាក់ក្នុងព្រៃស្វាយដល់ត្រជាក់នោះសូមលោកម្ចាស់គង់នៅក៏មានការខ្វល់ខ្វាយអីឡើយបបិទ្ធអរិន្តមៈព្រៃស្វាយនោះពួកសត្វបក្សីមានបំណក់ស្រវឹងដោយរសនៃផ្លែឈើបានស្រែកបន្លឺឡើងហើយពួកគ្រាពួកកងោកជាទឹកពួកសត្វស្លាបឈ្មោះកោយភៈនិងឈ្មោះមធុសាលយៈយំជាមួយនឹងពួកហង្សពួកតវៅដែលនៅក្នុងព្រៃស្វាយនោះក៏ញ៉ាំងនៅពួកសត្វទាំងនោះឲ្យធាក់ឡើងហើយដើមស្វាយទាំងឡាយក្នុងព្រៃនោះមានចុងមេឃដាបចុះព្រោះតែទម្ងន់ផ្លែប្រកបឆ្មើដោយទីលានដែលពេញទៅដោយចម្ដាប់ស្រូវដើមដកកំស្រល់និងខ្ទុំទាំងឡាយមានចង្កោមផ្លែសំយ៉ុងចុះដូចធ្លាយនៃផ្លែត្នោតនឹងពោលរៀបរាប់អញ្ចឹងហ្នឹងហើយក៏បាននាំព្រះតបោះនឹងទៅចឹងណាហ្នឹងហើយគឺទេពធីតានឹងថាព្រមលះបង់នៅខ្លួននឹងគឺបានប្តីថាបីអោបតបោះនឹងទៅហ្មងចឹងហើយតបោះនឹងព្រោះតែចង់ទៅជាការស្វាយឲ្យនៅស្រីអោបទៅហ្មងប៉ុណ្ណាឃ្លានស្វាយទេហើយទេពធីតាបីនឹងដើមទ្រូងនឹងយកទៅបីអីបីទៅប៉ុណ្ណាហ្នឹងហើយយកទៅដាក់នឹងចង្ការស្វាយនឹងទៅស្រាប់តែទៅពេលថ្ងៃហ្នឹងវាជួបជាមួយនឹងវិមានឯកប្រែតហ្នឹងចឹង
ហើយទៅដល់មើលទៅឃើញភ្លើងឆេះហ្នឹងអត់ទាន់ចាប់ភ្លឹកថាភ្លើងទេស្មានតែពាក់ផ្កាអីរំហ្នឹងឯងក៏សួរទៅថាអ្នកត្រួតត្រងនៅផ្កាកម្រងត្រួតត្រងនៅឈ្នួតប្រដាប់ដោយគ្រឿងអភរណៈពាក់នៅពហុរៈរតនៅកងកន់ប្រោះព្រំដោយក្លិនច័ន្ទឲ្យគេបម្រើនៅក្នុងវេលាយប់សោយនៅទុកក្នុងវេលាថ្ងៃស្ត្រីទាំងឡាយ 16000 នេះជាស្រីបម្រើរបស់អ្នកជាបុគ្គលមានអានុភាពច្រើនយ៉ាងនេះអស្ចារ្យគួរឲ្យព្រឺរោមក្នុងកាលមុនអ្នកបានធ្វើនៅអំពើបាបនាំមកនៅសេចក្តីទុក្ខដល់ខ្លួនដូចម្ដេចដែលអ្នកធ្វើក្នុងមនុស្សលោកបានជាស៊ីសាច់ខ្នងរបស់ខ្លួនហ្នឹងឯងពេលដែលសួរនៅពេលថ្ងៃគេថានឹងវាជាប់គ្នាណាប្រែតនឹងឆ្លើយអត់បាននិយាយមករកបរិជាអត់បានណាស្គាល់បរិជាចឹងប៉ុន្តែតែបរិជាអត់ស្គាល់ហ្នឹងហើយមានតែកាក់ប្រែតហ្នឹងហើយបរិជាសួរពេលថ្ងៃអត់ឆ្លើយដល់ទៅពេលយប់បាននាំបរិជាឡើងទៅកម្មប្រាសាទបានបរិជានឹងសួរម្ដងទៀតរួមទាំងទេពសម្បត្តិផ្សេងមានទាំងស្ត្រីទាំងឡាយរហូតដល់ទៅ 16000 ទៀតក្នុងប្រាសាទហ្នឹងណាហើយសួរពីបុណ្យពីបាបហ្នឹងបានវិមានកៈប្រែតហ្នឹងបានឆ្លើយថាខ្ញុំបានរៀននៅវេទទាំងឡាយហើយជាប់ជំពាក់ក្នុងកាមទាំងឡាយបានប្រព្រឹត្តមិនជាប្រយោជន៍ដល់ជនដទៃអស់កាលយូរអង្វែងបុគ្គលណាជាអ្នកស៊ីនៅសាច់ខ្នងបុគ្គលនោះក៏ខ្វាស៊ីនៅសាច់ខ្នងរបស់ខ្លួនដូចជាខ្ញុំព្រះអង្គស៊ីនៅក្នុងថ្ងៃនេះឯងបានរៀបរាប់អំពីអំពើប្រព្រឹត្តរបស់ខ្លួននឹងឯងបាបកម្មក្នុងការវិនិច្ឆ័យក្តីកោងហ្នឹងហើយបានទូលបរិជាពីអានិសង្សនៃបោសុទ្ធសិលដែលបានរក្សាក្នុងមួយរាត្រីនឹងឯងពាក់កណ្ដាលបោសុទ្ធនឹងឯងហើយនឹងបានជូនផ្លែស្វាយដល់ឧបាសិកាដែលជាអ្នករក្សាឧបោសថបាននៅស្វាយចិត្តនឹងអត់ចាំបាច់បរិភោគអីទៀតទេណារសជាតិស្វាយនឹងគឺថាធ្វើឲ្យត្រួតត្រងនៅជីវិតដោយអត់មានចាំបាច់រសជាតិអីទៀតទាំងអស់ដោយតែបោះបានឆាន់អញ្ចឹងគឺអត់មានចាំបាច់អីទៀតទេរសនឹងគឺធ្វើឲ្យគ្រប់គ្រាន់ទៅតែម្ដងអញ្ចឹងហ្នឹងហើយអានិសង្សដែលបានជូនស្វាយដល់បាសិកាម្នាក់ហ្នឹងចឹងមានផលហើយខ្លួនឯងបានរក្សាបោសុទ្ធៈដាលហ្នឹងបានពេលយប់នឹងឯងទៅសិនបើបានតាមបរិជារក្សាតាំងពីព្រឹកមកគឺតែបោសុទ្ធហ្នឹងគឺជួយកម្ចាត់នៅអាភាពបាបអកុសលរបស់ខ្លួនហ្នឹងឧបោសថហ្នឹងគឺឲ្យផលទាំងថ្ងៃទាំងយប់ម្ល៉េះគឺមិនចាំបាច់នៅក្នុងវិមាននៃកៈប្រែតហ្នឹងទេចឹងអញ្ចឹងវាត្រូវឲ្យផលចែកគ្នាកម្មសឲ្យផលសតែយកទៅកម្មខ្មៅឲ្យវិបាកខ្មៅពេលថ្ងៃចឹងទៅហ្នឹងដែលព្រះអង្គសម្ដែងឲ្យយើងយល់ថាដោយសារបានរក្សាបោសុទ្ធហ្នឹងចឹងហ្នឹងហើយតេតួងនឹងបាបកម្មរបស់គាត់ហ្នឹងហើយបើកុំតែបាបកម្មតាមចូលទៅជ្រៀតជ្រែកហ្នឹងបោសុទ្ធតេកដាលហ្នឹងក៏ឲ្យកើតទៅជារុក្ខទេវតាដូចជាទេសៈរបស់លោកសិទ្ធិអនាគបណ្ឌិតមើលមានជាវិមាននៃកៈប្រែទេណាហ្នឹងហើយទេសៈរបស់លោកសិទ្ធិហ្នឹងកើតទៅជារុក្ខទេវតាមានស័ក្តិធំទៀតអាចបង្ហូររបស់ជាតិមកដល់តបោះ500អង្គដែលចុះពីដែនដីនៃព្រៃហែមកពៀនទៅកាន់កោសំពីហើយបានប្រាប់តបោះទាំងអស់នឹងថាពុទ្ធបានត្រាស់នៅសាវត្ថីហ្នឹងហើយធ្វើឲ្យតបោះនឹងបញ្ញាបញ្ញាប់ទៅគាល់ព្រះអង្គស្ដាប់ពធបានសម្រេចព្រះរហ័តហើយចូលកម្មភ្នោះទៀតហើយឲ្យខោសិកសិទ្ធិបាវារកសិទ្ធិកុបដសិទ្ធិបាននាំគ្នាសម្បើមហោះភាណាទេយធัวទេយវត្ថុអីហ្នឹងទៅវាយព្រះអង្គភិក្ខុសង្ឃស្ដាប់ពធទេសនាសម្រាប់សោតាបត្តផលហើយបានមកកសាងវត្តមួយម្នាក់ខោសតារាមជាដើមហ្នឹងដោយសារតំណែងរបស់រុក្ខទេវតាហ្នឹងគឺទេសៈរបស់លោកសិទ្ធិរក្សាបោសុទ្ធបានតែពាក់កណ្ដាលដែរ
vì ở miền bạp ấy đối chia vào hạt này hả còn vào nó ở lại ban thơ bon là ngày tầm lúc mà rong về chia nâng ở ban bây giờ bỏ nó ở ban chăm nơi lại xoài nâng rồi hốt đó tập bây giờ bỏ hiện luôn nó không được hiện luôn trong để thay dân màu bua làm vậy lẹ bom cam một cuốn hay mà tài vài ấy chỉ mùi đằng phải xoài nó nè đo từ bạn say mà ở đây vào ông mạo đo phần nắng cứ thả cắt nơi cam tâm là hà nâng bàn chuyện là rẽ xạ tâm là hà nâng tệp thì đá rung lực đá tươn hòn tới với chuyện nấc trăm tiệ tệp thì đá nâng rồi chấm có ai miền được cả trái nâng ấy nom từ tình dục từ cái lại anh có ông mình chuyện cái này nâng anh đây ở miền rất nơi nông tệ dục nâng nom từ hay sao mình già thật nút mà đông ấy đó presa bỏ nâng tại presa bỏ nâng có cắt đạch nơi rẽ sạ tâm là hà nâng ấy có bật phúa ban sầm rạch chiên sầm mà bạc tới ấy có tập cắm prum mà lột tới nâng ai rừng rải nông cái chia đoạn nâng vào phần nâng chia chầm nôn và nhiệt nhôm xây pro tầm o nâng đây bàn chiết thì rương vào sật sơ đây bật tới đào chia tận cam thì ai chân sông ạ nô mô tani